វាទៅវាធម្មតាទេសម្រាប់មនុស្សប្រុសគាត់ទៅដើរផឹកស៊ីហើយជុំជុំមិត្តភក្តិក៏ដល់អូខេប៉ុណ្ណឹងវាខុសអីគេអាបបផ្លើហេគេមិនហាមហើយរឿងផឹកស៊ីក៏ដល់អូខេហ្នឹងទេបើគាត់ទៅចូលក៏ដល់អូខេផឹកស៊ីអត់ថាធម្មតាយកខាត់ទេតែចុះតែនេះវិញគឺលក្ខណៈចំរាប់ខែរាប់ឆ្នាំហើយអាយយល់អត់អ្វីគេចង់និយាយរឿងហ្នឹងឯងមានប្រពន្ធហើយលួចលាក់មានស្រីតែចាំស្រីក្នុងក្រៅអញចង់និយាយចឹងអាយយល់អត់ទៅចុះអញចាំស្រីយកលុយឯងចាំហ្នឹងលុយអញតានិយាយឲ្យគេនឹងខ្លួនឯងបានធ្វើល្អដាក់ប្រពន្ធហើយនៅពេញធ្លាប់ខុសមួយប្រពន្ធទៅខ្ញុំអត់ចង់ស្រីដីគេតែធ្វើមិនដូចតែខ្ញុំចាញ់បោកពាកលងលងគេខ្ញុំមានអារម្មណ៍ស្ដាយខ្លួនខ្លាំងមិនសិតស្រីគេខ្ញុំបងខ្ញុំអាចទូយកបានដែរបងខ្ញុំធ្វើការខ្ញុំហត់ខ្ញុំធ្វើការសុបាយខ្ញុំអត់ចង់កើតជំងឺ depression ទេកន្លែងសុបាយសុបាយណាមានកម្មវិធីអីអួយមិត្តភ័ក្ដិនាំទៅឯងហើយប្រពន្ធពេញពេញមាត់ពេលខ្ញុំនៅមួយស្រីខ្ញុំនឹកប្រពន្ធតើខ្លាចប្រពន្ធហើយខ្ញុំនិយាយថាខ្ញុំមិនរត់ប្រពន្ធមិនខ្លាចប្រពន្ធខ្ញុំខ្លាចបើខ្ញុំមិនខ្លាចវិញខ្ញុំយកស្រីម្ដងលើផ្ទះបាត់ហើយអាចសួរថាអនាគតនឹងស្រីនឹងចាំឯងមែនបងប្អូនឯនេះតែចាំឯងនោះអត់ទយល់ខ្ញុំសុំទោសខ្ញុំខុសខ្ញុំមានប្រពន្ធហើយខ្ញុំមានស្រីអញ្ចឹងខ្ញុំសុំផ្ដាំសុំដាំទៅបងប្អូនទាំងអស់បើជិះបានជិះទៅអាប់ដីគេនឹង